ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដោយសារតែកូនខ្លាត្រូវស្លាប់អស់ខ្លាចមេខ្លាឈឺក៏យកកូនជ្រូកពាក់ស្បែកខ្លាឲ្យទៅរស់នៅជាមួយចាគឺពិតជាប្លែកមែនទែនឥឡូវយើងមើលរូបភាពទាំងអស់គ្នានៅក្នុងសួនសត្វមួយនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកមានមេខ្លាមួយបានកើតកូនជាច្រើនប៉ុន្តែកូនខ្លាទាំងនោះតូចតូចខុសធម្មតាព្រោះវាកើតមុនថ្ងៃកំណត់កើតមិនទាន់បានប៉ុន្មានម៉ោងផងពួកវាបានងាប់ទាំងអស់មេខ្លាហាក់សោកស្ដាយពិបាកចិត្តខ្លាំងដែលបាត់បង់កូនរហូតធ្លាក់ខ្លួនឈឺមិនព្រមស៊ីចំណីពេលសត្វមានការបារម្ភពីសុខភាពរបស់មេខ្លាចេះតែធ្លាក់ចុះពីមួយថ្ងៃទៅមួយថ្ងៃក៏សម្រេចរិះរកវិធីឲ្យមេខ្លាបានឃើញកូនរបស់វាពួកគេបានដើររកតាមសួនសត្វនានានៅទូទាំងប្រទេសដើម្បីរកមើលកូនខ្លាដែលទើបនឹងកើតប៉ុន្តែរកមិនបានទៅទៅវិញពួកគេបានរកឃើញកូនសត្វជ្រូកទើបតែកើតថ្មីថ្មីក៏ប្រជុំគ្នារកអ្វីរំខ្លួនកូនជ្រូកឲ្យមើលទៅដូចជាកូនខ្លាអ្នកថែសួននិងពេទ្យសត្វបានយកស្បែកខ្លារំខ្លួនកូនជ្រូកតែម្ដងពេលមេខ្លាឃើញភ្លាមវាបានសម្ដែងអារម្មណ៍រីករាយភ្លាមហើយក៏ស្រឡាញ់កូនជ្រូកទាំងនោះដូចជាកូនដែរចាគឺពិតជាប្លែកមែនទែនដែលយកកូនជ្រូកឲ្យទៅនៅជាមួយនឹងខ្លាចាបើតាមការសន្និដ្ឋានរបស់យើងប្រហែលជាខ្លាអាចនឹងស៊ីកូនជ្រូកទាំងអស់នោះចាប៉ុន្តែផ្ទុយទៅវិញបែរជារស់នៅជាមួយខ្លាយ៉ាងមើលទៅមានភាពរីករាយមែនទែនចាដោយសារតែកូនខ្លាទាំងអស់បានបាត់បង់ជីវិតដូច្នេះហើយគេយកកូនជ្រូកដែលរុំដោយស្បែកខ្លាឲ្យទៅរស់នៅជាមួយនឹងមេខ្លាដើម្បីឲ្យខ្លានោះមានទឹកចិត្តឡើងវិញចាព្រោះថាក្រោយពេលដែលកូនរបស់វាបានងាប់វាហាក់ដូចជាមានការសោកស្ដាយខ្លាំងដោយវាមិនព្រមស៊ីចំណីនោះទេយើងមើលតាមរូបភាពនេះបងប្អូនចាគឺថាកូនជ្រូកនៅជាមួយនឹងមេខ្លានេះមើលទៅពិតជាស្និទ្ធស្នាលមែនទែនចាហើយគួរឲ្យស្រឡាញ់ខ្លាំងណាស់ចាយើងឃើញហើយនេះកូនជ្រូកទាំងអស់គឺថាឆ្លោះត្រលុកត្រលុនគួរឲ្យស្រឡាញ់មែនទែនហើយដែលរុំជាមួយនឹងស្បែកខ្លាបែបនេះទៀតគឺរត់តែមើលទៅខ្ជូតមែនទែនតែម្ដងចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លាច់ៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា